Knong Sonabat Bolsarop Latapol Kangi Chnam P Pon Mapay Moy Nung Tuk Dai Bon Tor Chnam P Pon Mapay P Rabok Rosung Satirakan and Duck Jin Chun Nơi Knong Ong Sonabat Ban Ban Jet Ha Knong Chnam P Pon Mapay Moy Kun Low Tony Krosung Satirakan and Duck Jin Chun Rok Jum Dol Pika Luk Plat Lake Pisep Tua Clun Ban Jing Sam Sub Pram Bay B Little Deal បាទក្នុងឆ្នាំ២០២៦កន្លងទៅនេះក្រសួងសាធារណការនិងដឹកជញ្ជូនបានចុះបញ្ជីផ្លាកលេខពិសេសផ្ទាល់ខ្លួនបានចំនួន៥៧៦ផ្លាកដោយបានចំណូល៣៣បីលានរៀលគណៈការចុះបញ្ជីផ្លាកលេខពិសេសថ្នាក់រាជធានីខេត្តបានជិត៣ម៉ឺនផ្លាកក្នុងចំណូលជាង៣០បីលានរៀល នេះបើតាមការលើកឡើងរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូន ថ្លែងក្នុងពិធីសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ២០២១និងលើកទិសដៅការងារឆ្នាំ២០២២នៅថ្ងៃទី២៧ខែមករានេះអាយ៉ដំទេសរដ្ឋមន្ត្រីសុនចន្ទថុលបានបញ្ជាក់ថាចាប់តាំងពីបើកដំណើរការចុះបញ្ជីផ្លាកលេខពិសេសផ្ទាល់ខ្លួនតាមប្រព័ន្ធស្វ័យប្រវត្តិកម្មនៅថ្ងៃទី៧ខែមករាឆ្នាំ២០២១គណៈកម្មការអន្តរក្រសួងចុះបញ្ជីបាន៩000ផ្លាកនិងទទួលបានចំណូលជាង៧១បីលានរៀល ក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្កើតផ្លាកលេខពិសេសផ្ទាល់ខ្លួនសម្រាប់រថយន្តគ្រួសារការរក្សាផ្លាកលេខទុកការផ្ទេរកម្មសិទ្ធិនិងសហកម្មសិទ្ធិដើម្បីបំពេញតម្រូវការនិងផ្ដល់ជម្រើសដល់ប្រជាពលរដ្ឋក៏ដូចជាដើម្បីគៀងគរចំណូលថវិកាបន្ថែមជូនជាតិលក្ខណៈសម្បត្តិរបស់ផ្លាកលេខពិសេសផ្ទាល់ខ្លួននេះត្រូវបានបោះពុម្ពដោយមានអក្សរកម្ពុជានៅផ្នែកខាងលើនិងការរួមបញ្ចូលគ្នានៃលេខឡាតាំង ឬអក្សរចាប់ពី១ដល់៨ខ្ទង់នៅផ្នែកកណ្ដាលព្រមទាំងមានឈូអរកូតនៅផ្នែកខាងស្ដាំនៃផ្លាកលេខហើយផ្លាកលេខពិសេសនេះក៏អាចរក្សាទុកបាននៅពេលដែលមានការផ្ទេរកម្មសិទ្ធិរថយន្តផងដែរប្រជាពលរដ្ឋអាចធ្វើការជ្រើសរើសផ្លាកលេខរថយន្តដែលខ្លួនស្រឡាញ់តាមរយៈការដាក់ពាក្យស្នើសុំទិញឬការដាក់ដេញថ្លៃក្នុងប្រព័ន្ធស្វ័យប្រវត្តិកម្មនៃការចុះបញ្ជីរថយន្តរបស់ក្រសួងសាធារណការនិងដឹកជញ្ជូន ក្រៅពីនេះអាយ៉ដំសុនចន្ទថុលបានមានប្រសាសន៍ពីការខិតខំប្រឹងប្រែងរួមគ្នាយ៉ាងសកម្មរបស់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងក្នុងការអនុវត្តនៅការស្ដារនិងកសាងហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនមានដូចជាផ្លូវថ្នល់ផ្លូវដែកផ្លូវទឹកនិងកំពង់ផែដើម្បីលើកកម្ពស់ការផ្ដល់សេវាសាធារណៈគ្រប់ផ្នែកនៅគ្រប់ថ្នាក់ជូនប្រជាពលរដ្ឋនិងគ្រប់មជ្ឈដ្ឋានសម្រាប់រួមចំណែកជំរុញកំណើនសេដ្ឋកិច្
ประชาประวัติประกอบด้วยเพียบประสาล้างเตียงคุณเพียบประสิทธิเพียบหนึ่งวิสาลเพียบหนึ่งตัวตัวบานการชื่อตกเจ็ดสลบตามการกำหนดระบบประมุขริรถทับิบาลอาจารย์ดอมเตยสลบบรรทัยบานบันไทม์ท้าจุ่มพวกใกล้คัดคำปรังแปรงขนมกาสนาหนึ่งกอสางเฮทาอาจารย์สมปองดักจินจุนี้กระทรวงบานเป็นเชียร์ติงเครื่องจักรตมเนิบตมเนิบจิจารันเครื่องมีโดจีรถยนต์ตรุษปีนต์สปีนมาซินเมิลนึงสมอาจรู้มาซินกัมและสมัยเมิลสตอบกันสู้มาซิน FWD นึง LWD จะดำขนมการจุจุลนึงก่อสร้างให้ทารยาสมปอนเอามีนกลนเพียบจมพวกการเงินแตะตรงนึงซอมประเดชนำปีปอนมาเผยมวยกระทรวงสาธารณการดังถิ่นจุนมีนเครื่องจะซอมประเดชเชียงปีร้อยมาเผยเครื่องในบานติงหมอกใจใจดอนบันตีสาธารณการดังถิ่นจุนเตียงมาเผยพรำเรกทะเลไข่